ម្រាបសួរលោកសោមសម្បត្តិនាយកប្រតិបត្តិនៃក្រុមហ៊ុនថ្នាំពណ៌ជាតិ campaign បាទបាទបាទមានសួរបាទបាទក្រោយពីបានស្ដាប់សង្ខរថារបស់លោកអំបញ្ញមិញនេះយើងឃើញថាលោកមានប្រវត្តិជប់រៀនក្នុងដំណាក់ទី6ទេហើយក៏បានខ្លាចខ្លួនជាអ្នកបកប្រែតាមរយៈការប្រឹងប្រែងហើយក្រោយមកទៀតឃើញថាដោយសារចិត្តខ្លាំងខ្លាំងក្នុងការធ្វើអាជីវកម្មដូច្នេះលោកក៏បានរីកធំធាត់មានបានការឡើងតើលោកអាចបង្ហាញពីមូលហេតុសំខាន់សំខាន់ប្រមាណយ៉ាងដែរដែលធ្វើឲ្យលោកជំរុញនិងលើកទឹកចិត្តលោកឲ្យសម្រេចចិត្តគាំទ្រកម្មវិធីរបស់ PSE នេះចំនួនរយៈពេល3ឆ្នាំជាប់ៗគ្នាជាអ្នកឧបត្ថម្ភធំនៃកម្មវិធីនេះបាទបាទសូមអរគុណសូមរំលឹកឡើងវិញថាគឺនៅក្នុងជីវិតរបស់ខ្ញុំដែលឆ្លងកាត់ការតស៊ូលំបាកលំបិនខ្លាំងមែនទែនបាទលំបាកលំបិនខ្លាំងមែនទែនហើយនៅពេលដែលខ្ញុំឃើញអានឹងក្មេងកំព្រាបាទណាកុមារក្រីក្រទុរគតខ្ញុំមែនទែនគឺខ្ញុំមានចិត្តអាណិតយ៉ាងសម្បែកដោយសារខ្ញុំនឹកឃើញដល់អានឹងអតីតកាលដែលជីវិតយើងបានឆ្លងកាត់សូមរំលឹកថាមិនមែនត្រឹមតែខ្ញុំមកមានក្រុមហ៊ុនខ្លួនឯងនេះហើយបានខ្ញុំមានបំណងជួយអានឹងមជ្ឈមណ្ឌលដើម្បីភាពញញឹមនៃកុមារនេះទេគឺខ្ញុំចាប់ផ្ដើមជួយមជ្ឈមណ្ឌលនេះតាំងពីខ្ញុំធ្វើការបម្រើនៅក្នុងក្រុមហ៊ុនទឹកដោះគោបាទក្រុមហ៊ុន Nestle បាទនៅពេលដែលខ្ញុំនៅជាអ្នកទីផ្សាររបស់ក្រុមហ៊ុន Nestle ក៏ខ្ញុំបានធ្វើការបរិច្ចាគបាទទឹកដោះគោជាញឹកញាប់មកកាន់មជ្ឈមណ្ឌលនេះដែរដើម្បីចិញ្ចឹមទារកនៅពេលនោះបាទក្មេងៗតូចៗនៅពេលនោះដែលប្រឈមជាមួយនឹងកង្វះអាហារូបត្ថម្ភបាទហើយខ្ញុំតែងតែមានចិត្តគួចថាថ្ងៃណាមួយនៅពេលដែលខ្ញុំមានហ៊ុនធានបាទខ្ញុំប្រឹងប្រែងរីកចម្រើនខ្ញុំមានសន្តានខ្ញុំនឹងជួយកុមារដែលត្រូវការម្ហូបអាហារត្រូវការការរៀនសូត្របាទពីព្រោះខ្ញុំខ្លួនឯងខ្ញុំគិតថាបើសិនជាខ្ញុំមានឱកាសរៀនសូត្រខ្ញុំនឹងមានអនាគតខ្ពស់ជាងនេះទៅទៀតណាបាទប៉ុន្តែអានឹងយើងមិនអាចត្រឡប់ក្រោយវិញបានទេជីវិតតែកន្លងផុតគឺផុតហើយដូច្នេះគឺយើងខ្លួនឯងយើងមិនអាចធ្វើសម្រាប់ខ្លួនឯងបានប៉ុន្តែនៅពេលដែលយើងរីកចម្រើនយើងអាចធ្វើនឹងឲ្យអ្នកដទៃបានបាទដូច្នេះលោកអាចរៀបរាប់ពីអ្វីដែលលោកមើលឃើញធំធំថាហេតុអីក៏ចង់ចូលរួមកម្មវិធីដល់3ឆ្នាំជាប់ខ្ញុំបាទសូមបញ្ជាក់ថាជាចំណុចឈ្នោលគឺនៅតែរឿងសមានចិត្តនឹងតដែលបាទខ្ញុំជឿថាបើមិនជាយើងមិនមានសមានចិត្តទេយើងពិបាកនឹងសម្រេចចិត្តក្នុងការចូលរួមណាស់បាទនេះគឺថាទី1ហើយបើមិនជាយើងមានសមានចិត្តហើយគឺយើងចាប់ផ្ដើមគិតពីដល់អានេះគេហៅថាទំនួលខុសត្រូវរបស់សជីវកម្មនៅក្នុងសង្គមបាទហ្នឹងហើយអ្នកខ្លះគាត់ដឹងប៉ុន្តែគាត់មិនបានធ្វើពីព្រោះដោយសារតែគាត់ជាមនុស្សម្នាក់ដែលថាខ្វះសមានចិត្តខ្វះមនុស្សចេតនាចំណែកយើងដឹងហើយយើងថែមទាំងមានសមានចិត្តទាំងតែមានមនុស្សចេតនាទៀតម្ល៉េះហើយបានជាយើងថាយើងអាចថាត្រូវតែនាំមុខគេក្នុងការធ្វើការងារនេះបាទធ្វើការងារនេះហើយអ្វីដែលគួរកត់សម្គាល់គឺថាយើងធ្វើដោយសបាយក្រៅពីយើងមានសមានចិត្តយើងបដិញ្ញាចិត្តធ្វើគឺថាយើងធ្វើដោយសបាយចំណុចទី3ដែលសំខាន់គឺថាយើងធ្វើដោយសបាយយើងចូលរួមយ៉ាងសកម្មដោយសបាយរីករាយហើយជាលទ្ធផលនៅពេលដែលយើងមានការដែលយើងបានជួយទៅហើយយើងសបាយចិត្តក្នុងការជួយទៅធ្វើឲ្យគំនិតយើងហ្នឹងក៏វាភ្លឺថ្លាដែរហើយក្នុងពេលជាមួយគ្នាយើងក៏ខិតខំប្រឹងប្រែងអភិវឌ្ឍក្រុមហ៊ុននឹងបន្ថែមទៀតព្រោះយើងសង្ឃឹមថាដែលយើងនឹងរកចំណូលបានច្រើនទៀតយើងនឹងបន្តជួយទៀតហើយជាក់ស្ដែងគឺយើងធ្វើទៅយើងឃើញថាវាបានសម្រេចទាំងពីរមានន័យថាបានទាំងមានថវិកាសម្រាប់ជួយបន្តទៀតផងហើយ
ខ្លួនយើងក៏បានកាន់តែរីកចម្រើនបងដែរបាទជាសំណួរចុងក្រោយអ្វីដែលលោកចៃរំលែកទៅកាន់មិត្តអ្នកអានក៏ដូចជាពិសេសបំផុតអ្នកដែលមានធនធានជាច្រើនហ្នឹងតើពួកគាត់គួរតែធ្វើអ្វីបន្តទៀតដើម្បីជួយដល់សង្គមយើងបាទបាទខ្ញុំជឿថាពាក្យមួយឃ្លាដែលពោលទៅដោយលោកជន់ខេណេឌីហើយខ្ញុំជឿថាណែមានមនុស្សជាច្រើនដែលបានដឹងគ្រាន់តែថាដឹងហើយមិនទាន់បានធ្វើអញ្ចឹងខ្ញុំសូមរំលឹកឡើងវិញថាពាក្យនេះគេមានពាក្យមួយឃ្លាថាបើយើងកើតមកជាអ្នកក្របាទកើតមកក្រមិនមែនជាកំហុសរបស់យើងទេប៉ុន្តែបើសិនជាយើងស្លាប់ទៅវិញបន្សល់នៅភាពក្រីក្រនោះបាទយើងមានកំហុសម្ល៉េះហើយយើងដឹងហើយបាទប្រទេសកម្ពុជាយើងគឺគេចាត់ទុកជាប្រទេសមួយដែលក្រីក្របាទក្នុងចំណោមប្រទេសក្រីក្របំផុតលើពិភពលោកហេតុដូច្នេះដើម្បីជួយប្រទេសយើងដើម្បីជួយប្រជាជនយើងឲ្យផុតពីភាពក្រីក្រយើងអាចខាតត្រូវតែមានការលះបង់បាទត្រូវតែមានការលះបង់ហើយបើសិនជាយើងមិនលះបង់ទេយើងអង្គុយតែមើលយើងអង្គុយតែរីគុណនោះគឺមានន័យថាប្រទេសជាតិយើងនឹងរីកចម្រើនយឺតតែបើសិនជាយើងឃើញហើយយើងតែមានការលះបង់មានការចូលរួមយ៉ាងសកម្មយើងនឹងធ្វើឲ្យប្រទេសរបស់យើងនេះបានរីកចម្រើនបានជឿនលឿនហើយប្រជាជនរបស់យើងនឹងមានជីវភាពទូទៅហើយជាពិសេសដោយជាមជ្ឈមណ្ឌលដើម្បីភាពញញឹមនៃកុមារនេះគឺថាគាត់នឹងមានឱកាសបណ្ដុះក្មេងៗនឹងឲ្យបានច្រើនពាន់ច្រើនម៉ឺនអ្នកតទៀតបាទដោយអស់ពេលវេលាយើងខ្ញុំសូមអរគុណយ៉ាងជ្រាលជ្រៅចំពោះការផ្ដល់ជាមតិយោបល់និងការចែករំលែកជាច្រើននិងគំនិតជួយទៅដល់កុមារក្រីក្រនៅកម្ពុជាយើងខ្ញុំសូមអរគុណសូមជម្រាបលាបាទបាទសូមជម្រាបលាបាទអរគុណ